បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាទីគោរពរាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូនៃមុខវិជ្ជា Accounting Principle បាទឥឡូវនេះយើងកំពុងតែនៅក្នុងចំណុចមេរៀនទី3បាទនិយាយអំពី Introduction to Final Account បាទហើយផងដែរនោះគឺយើងបន្តចូលដល់ការរៀបចំរបាយការណ៍ដំណើរហិរញ្ញវត្ថុបាទត្រង់កថាខណ្ឌរង 3.4 បាទ Preparing the Statement of Financial Position ឬក៏ Balance Sheet បាទការរៀបចំរបាយការណ៍តម្លៃរញ្ញវត្ថុឬក៏របាយការណ៍តារាងតុល្យកាអូខេអូខេបងប្អូនតាគេមើលការរៀបចំគេមានដំណាក់កាល3ដូច income statement ដែរអូខេដែលថា the statement of financial position balance sheet is prepared by អូខេរបាយការណ៍តម្លៃរញ្ញវត្ថុឬក៏តារាងតុល្យកាត្រូវបានគេរៀបចំដោយទី1 identifying the asset and liability T account in the ledger account បាទយើងកំណត់ឲ្យបានថាអំពីទ្រព្យហើយនឹងបំណុលនៅក្នុងសៀវភៅធំអញ្ចឹងយើងដកយកតែទ្រព្យហើយនឹងបំណុលហើយពីពិតទៅអាក្នុងបំណុលហ្នឹងវាមានទាំងបំណុលជាពាក់នៅខាងក្រៅហើយបំណុលជាពាក់ម្ចាស់អញ្ចឹងបំណុលជាពាក់ម្ចាស់ហៅថាទុនអញ្ចឹងយើងត្រូវ identify 3 asset liability and equity បាទបន្តមកទៀត find out the balance on the individual account បាទគណនីរកសមតុល្យនៅក្នុងគណនីនីមួយៗមានន័យថាទ្រព្យមានខ្លះមាន cash at bank មាន inventory មាន receivable bla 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 យើងសរុបរក balance វាបន្តមកទៀត showing the figure in the relevant category បាទបង្ហាញតួលេខនោះនៅក្នុងក្រុមដែលពាក់ព័ន្ធថាទ្រព្យដាក់មកកដុបទ្រព្យទៅបាទសុំទោសទ្រព្យដាក់មកកដុបទ្រព្យទៅបំណុលដាក់កដុបបំណុលទៅនៅក្នុងប្រភេទរបស់វាដែលបង្ហាញការពីវីដេអូមុននិយាយអំពីទម្រង់នៃរបាយការណ៍ដំណើរការនេះអូខេបងប្អូនតោះឥឡូវកុំខាត់ពេលយូរយើងមកមើលនៅក្នុង activity 2បងប្អូន activity 2គឺគេយកក្រុមហ៊ុនរបស់ Swing Danvier ដដែលពី activity 1មកបាទដែលគេឲ្យមកតារាងសំទោស ledger មាន cash at bank ដែលមានហោហាយចាំមកអានេះយើងបានបូកម្ដងកាលពី activity 1ម្ដងហើយមាន capital មាន loan មានអីហោហាយបាទអញ្ចឹងទាំងអស់នេះគឺយើងបានបូករួចហើយនៅក្នុងវីដេអូលើកមុនអញ្ចឹងខ្ញុំយកវីដេអូលើកមុនហ្នឹងមកនិយាយតែម្ដងអញ្ចឹងដំណាក់កាលនៅក្នុងការសរុប balance view យើងបានធ្វើហើយហើយបានបញ្ជូននៅក្នុងតារាងតុល្យភាពសង្ខេបយើងមើលហើយបងប្អូនណាបាទនេះគឺជាតារាងតុល្យភាពដែលយើងបានស្រង់ចេញពីសៀវភៅរបស់ក្រុមហ៊ុន Swing Danvier បាទពី activity 1បាទដែលកាលនោះយើងបានរៀបចំតារាងតុល្យភាពហើយយើងរៀបចំ income statement បងប្អូនណាអញ្ចឹងថ្ងៃនេះយើងបន្តទៅរៀបចំរបាយការណ៍មួយទៀតយកទិន្នន័យតដែលក្រុមហ៊ុន Swing Danvier តដែលតែរៀបចំរបាយការណ៍ទី2គឺ statement of financial position បាទដែលបងប្អូនត្រូវ identify នៅចំណុចសំខាន់3មានទ្រព្យមានបំណុលហើយនឹងទុនដែលទ្រព្យបំណុលហើយនឹងទុននេះបងប្អូនទាំងអស់គ្នាជាទីមេត្រីអញ្ចឹងវាចាប់ផ្ដើមពីលេខ1បាទចាប់ផ្ដើមពីលេខ1រហូតដល់បាទសំទោសបាទចាប់ផ្ដើមពីលេខ1នេះរហូតដល់លេខ300បាទ100រហូតដល់300អញ្ចឹងចន្លោះហ្នឹងគឺយើងយកវាទៅរៀបចំ balance sheet statement of financial position រីឯពណ៌ highlight ខាងក្រោមលឿងនេះយើងយកមករៀបចំ income statement ដែលយើងបានរៀបចំកាលពីវីដេអូនៃ activity 1បាទអញ្ចឹងឥឡូវនេះយើងនឹងបន្តខ្ញុំនឹងបន្តចូលទៅរៀបចំstatement of financial position ខាងក្រោមនេះចាស់បងប្អូនណាតាឥឡូវខ្ញុំដាក់ចំណុចបន្តខ្ញុំដាក់ផ្កាយទៅអូខេ2មកដាក់ថា statement of financial position បាទអូខេដំណើររបាយការណ៍ដំណើរហិរញ្ញវត្ថុអញ្ចឹងយើងរៀបចំរឿងរ៉ាវវាបងប្អូនវាមានឈ្មោះក្បាលរបស់វាឈ្មោះក្រុមហ៊ុន Swing Danvier បាទរបាយការណ៍ឈ្មោះថា statement of finance សំទោសផងមានជំងឺជាប់ខ្លួនមកក្អកមិនឈប់ statement of financial position បាទ asset បាទគិតត្រឹមថ្ងៃទីឧបមាទេ31ធ្នូ2022ដូច H2 មែនបាទអូខេ
hay clown របស់ វា គឺ យើង ប្រើ ខ្ញុំ ប្រើ បិទ ពណ៌ ខ្មៅ ដដែល បាទ វា មាន clown រង និង clown room បាទ បាទ អញ្ចឹង មាន ដុល្លារ គឺ ដុល្លារ 2 clown ណា អញ្ចឹង ផ្ដើម ចេញ ពី ទ្រព្យ រយៈ ពេល វែង non current liability asset សំទោស non current asset ទ្រព្យ រយៈ ពេល វែង បងប្អូន អញ្ចឹង យើង អាច ដឹង ថា ទ្រព្យ រយៈ ពេល វែង មាន ប្រមាណ គឺ យើង ទៅ មើល នៅ ក្នុង តារាង ទ្រព្យ រយៈ ពេល របស់ យើង ហើយ យើង ចំណាំ ឲ្យ ថា យើង មាន លេខ របស់ វា គឺ ផ្ដើម ពី លេខ 150 ឡើង ទៅ កាល ខ្ញុំ ឲ្យ ជា ឧទាហរណ៍ លើក មុន ហ្នឹង បាទ 150 ឡើង ទៅ នេះ គឺ មាន property ដែល តម្លៃ វា 40,000 នៅ ខាង debit អូខេ អញ្ចឹង យើង ទៅ សេន នៅ ខាង ក្រោម current asset ហ្នឹង មក ដាក់ ថា property បាទ property អូខេ 40,000 បាទ 40,000 អញ្ចឹង បើ វា មាន តែ 1 ទេ សរុប វា មក បូក សរុប លេខ នឹង ផាច់ មក ឃើញ ក្លោន រួម នេះ 40,000 ដូចថា វា មាន តែ 1 បងប្អូន ណា បាទ អញ្ចឹង ក្នុង property យើង ស្រង់ ទ្រព្យ វិញ យើង ស្រង់ អស់ ហើយ ចូល ដល់ ទ្រព្យ រយៈ ពេល ខ្លី យើង មាន 2 មាន traceable ហើយ នឹង cash at bank អញ្ចឹង traceable 0 ហើយ cash at bank 44,100 យើង ស្រង់ ទាំង 2 ក៏ បាន យើង ស្រង់ តែ cash at bank ក៏ បាន បើ សង ទាំង 2 ទៅ ដាក់ traceable លើ ហើយ cash at bank ក្រោម ព្រោះ យើង រៀប ពី អាយុ វែង នៅ លើ ហើយ បន្ត មក ខ្លី ចុះ ក្រោម បងប្អូន ណា តា អញ្ចឹង ឥឡូវ ខ្ញុំ តែ សេ បន្ត ដាក់ ថា current asset បងប្អូន current asset បាទ ក្នុង current asset នេះ មាន traceable បើ យើង ដាក់ ក៏ ដាក់ ទៅ មិន ដាក់ ក៏ ដាក់ ទៅ បងប្អូន ដូចថា វា 0 ណា អញ្ចឹង នៅ នេះ តទេ តោះ មកទៀត គឺ cash at bank បាទ លុយ នៅ ក្នុង ធនាគារ គឺ 44,100 មែន អត់ ទេ ខ្ញុំ មើល មិញ វា ជា មិន ត្រូវ ច្បាស់ បាទ 44,100 ត្រូវ ហើយ បាទ អញ្ចឹង ទ្រព្យ ខ្លី មាន តែ 2 ហ្នឹង ទេ បងប្អូន ណា មាន តែ 2 ហ្នឹង ទេ អញ្ចឹង យើង សរុប អា 2 ហ្នឹង មក 2 ដូច 1 ដែរ បងប្អូន ណា សរុប មក អាយ៉ា ឃើញ 44,100 លេខនេះ អានេះ គឺ total current asset បន្ទាប់ មក ទៀត យើង យក អា 2 ហ្នឹង បូក ចូល គ្នា យើង ឃើញ 84,100 84,100 អូខេ គេ គូប តត 2 ពី ក្រោម មក អា ហ្នឹង ហៅ អី គេ គឺ ហៅ ថា total បងប្អូន asset អូខេ សរុប ទ្រព្យ អញ្ចឹង មក ផ្នែក total asset បន្ទាប់ ពី ហ្នឹង មក ខ្ញុំ ដាក់ ពណ៌ ផ្សេង ទៅ ដើម្បី ឲ្យ បងប្អូន អាច ងាយ ស្រួល មើល បន្តិច បងប្អូន ណា ខ្ញុំ ដាក់ ពណ៌ ខៀវ បន្ត គឺ ចូល ដល់ equity បងប្អូន equity បាទ អញ្ចឹង នៅ ក្នុង equity គឺ មាន លេខ កូដ 300 យើង មើល បងប្អូន 300 មាន ប្រមាណ រឿង មាន 2 រឿង ណា មាន 2 រឿង មាន capital ហើយ នឹង drawing ប៉ុន្តែ complex ទម្រង់ របស់ វា គឺ មាន ចំណូល អស់ ចំណេញ បាទ ចំណេញ ដែល ចំណេញ បាន មក ពី ណា គឺ បាន មក ពី របាយ ការណ៍ ចំណេញ ខាត នេះ បងប្អូន នៅ video មុន នោះ យើង បាន កែ ហ្នឹង គឺ net income 4700 អញ្ចឹង អា នេះ មាន រឿង ទៀត គឺ net income ដែល បើ សិន ជា យើង បក ទៅ មើល ទម្រង់ របាយ ការណ៍ របស់ យើង បងប្អូន នេះ គឺ នៅ ក្នុង capital មាន ក្នុង equity មាន capital introduce ហើយ ចំណេញ បងប្អូន នេះ ចំណេញ អញ្ចឹង ចំណេញ នឹង បូក ថែម មក ហើយ drawing ដក ចេញ មក អូខេ យើង ត្រូវ គោរព តាម ធាត ទាំង អស់ ហ្នឹង បាទ ធាត ទាំង អស់ ហ្នឹង តា អញ្ចឹង យើង ស្រង់ equity ដបូក capital 50,000 នៅ ដបូក គេ បាទ អញ្ចឹង capital in the same ក្រោម នេះ មក បាទ capital 50,000 បន្ទាប់ មក ទៀត net profit បាទ net profit នេះ គឺ យក ពី ណា មក ខ្ញុំ បើក កញ្ចក់ បញ្ជាក់ ហ្នឹង បងប្អូន ណា តាម ពិត មិន បាច់ សេ ទេ គ្រាន់ ខ្ញុំ បើក កញ្ចក់ បញ្ជាក់ យក មក ពី income statement គឺ 4,700 អូខេ ទូ លេខ ហ្នឹង នេះ 4,700 ចេញ ពី income statement 4,700 អា ចុង ក្រោយ គេ នេះ អូខេ តោះ មក ទៀត យើង យក drawing 600 drawing នេះ 600 តា សេ ខាង ក្រោម អូខេ drawing យ៉ា 600 600 នេះ ត្រូវ ដក បាទ ត្រូវ ដក ចេញ អញ្ចឹង បើ សិន ជា យើង សរុប វា យើង ឃើញ 54,100 បងប្អូន ណា 54,100 អូខេ នេះ គឺ total equity បាទ total equity ទី យើង សរសេរ ស្មើ នឹង clown room នេះ មក បន្ទាប់ ពី នឹង មក គឺ យើង ចូល ដល់ liability បងប្អូន liability
liability the liability you mean non current liability non current liability okay non current liability đây chỉ mean cả mùi thế đây chỉ bằng lô một phần á nhưng mà liability là cô piroy mà piroy nó mean bấm đòn là về nhỉ lô là thế nhỉ chúng luôn sam sập quan nè sam sập quan sao đang muốn sam sập quan loan sam sập quan ok mean là mùi chứng sập rộp máu khơi cái này sam sập quan ok một phần và ta mà tiết cho đó current liability tạm bất khuyên thì vì xấu nó còn current liability ta kìm sẵn mà màu cái lâu một phần khá là có chọn khơi thả cho bộ miễn vì có thầm mình và payable và rồi có trade payable và tự tê ở miền chẳng sử dụng lại ní cụ của tuần máu sử dụng lại ní có tự tê đã chẳng dư dọa bây ní bộ của chỗ kia một phần cụ của tuần bị khám là bây sử dụng nè cả nà khơi cụ của tuần bị khám thì ta bị lừa nó sử dụng màu chẳng thằng lơ kia bằng phó này cứ kê sở rộp mùi hài ở miền này sở rộp ná chân cả cụ bộ toán này cứ tu toát bì chùm nguồn ní pha sở buôn poa mà rối bộ nâng sang sở poan ná khuyên cả rộp này chân khuyên pha sở buôn poa mà rối một phần mình chắc ấy pha sở buôn poan ba mà rối pha sở buôn poa mà rối chân chùm nguồn ní vì tài sma khí ní chùm nguồn năng thằng lơ ní thô thoát sệt chân chùm nguồn ní cứ kê hào thá thô thoát equity equity and liability but total equity and liability but chẳng pi ni cứ tới smart khniam phụ na ma ni okay but chẳng ni cứ chi របាយ ការ đầm này rai thô របស់ chúng mà phụ chẳng khơi tha tun របស់ ម្ចាស់ គឺ មាន ចំនួន 54100 bởi thiếp cho mùi bóng nó là cứ như thế này vì trả ấn chẳng đồng này phải làm thuốc bỏ dưỡng cứ là ổ và xa nhưng mà khơi bạc này ok và dân thiếp vì chẳng bạc chẳng tùm rung bỏ dưỡng miên cho mình bỏ bản năng ấy mà vốn nít kia kia rịp trăm bằng hai thân lưu trong hôn xuyên đàn về đại dương bằng to vì activity bỏ nụ chẳng sẽ cầm theo bằng hôn tỏa này tổ thú ban nơi ca bằng hai mùi nít và chỉ อันนั้นมูลฐานในโครงการศึกษาสัมพันธ์ยุโรปต่อโครงการเรียบจำระบายการตำแหน่งแหล่งทุนบัตรจึงวิดีโอนี้ชิมส่งมาจับไปในบัตรส่งมาคุณชานส่งชมรีบเรียบ